តារាចម្រៀងយ៉ងច័ន្ទកានិកាសន្យាបែបនេះចំពោះសពបងថ្លៃក្រោយទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍មានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីបានឃើញស្វាមីរបស់ចាកេនដែលត្រូវជាបងស្រីរបស់អតីតតារាចម្រៀងយ៉ងច័ន្ទកានិកាបានទទួលមរណភាពកាលពីថ្ងៃទី28ដោយគ្រោះថ្នាក់ចរាចរណ៍អ្វីដែលគួរឲ្យចាប់អារម្មណ៍ក្រោយពីស្វាមីរបស់បងស្រីបានទទួលមរណភាពនោះយ៉ងច័ន្ទកានិកាបានសន្យាបែបនេះចំពោះសពបងថ្លៃស្ដាប់ហើយពិតជាមិនសរសើរមិនបានក្រោយពីបងថ្លៃបានទទួលមរណភាពដែលលោកមានឈ្មោះថាលោកសំករណាបានទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍ក្នុងពេលធ្វើដំណើរដោយម៉ូតូធំដែលពេលនេះសពកំពុងធ្វើបុណ្យតាមប្រពៃណីខ្មែរនៅវត្តអង្គមេត្រីក្បែរពន្ធនាគារព្រីសរក្នុងនាមជាប្អូនស្រីដ៏ល្អអតីតតារាចម្រៀងយ៉ងច័ន្ទកានិកាដែលសពថ្ងៃជាម្ចាស់ហាងកាត់សក់ដ៏ល្បីម្នាក់នោះបានលើកឡើងចំពោះសពបងថ្លៃថាសូមបងទៅកាន់ទីស្ងប់សុខទុកខ្ញុំមើលថែប្រពន្ធបងនិងក្មួយទាំងពីរឲ្យបានល្អជាទីបំផុតក្នុងនោះនាងបានបញ្ជាក់ថាលាហើយបងថ្លៃដល់ល្អរបស់ប្អូនបើមានជាតិក្រោយយើងជួបគ្នាម្ដងទៀតជាមួយនឹងការទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍យ៉ាងលឿនរបស់ស្វាមីចកេនបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនក៏ដូចជាអ្នកសិល្បៈបានសម្ដែងការសោកស្ដាយនិងបានចូលរួមរំលែកទុក្ខដល់ចកេនជាច្រើនគួរបញ្ជាក់ថាស្វាមីរបស់ចកេនមានអាយុ38ឆ្នាំគាត់គឺជាមន្ត្រីនគរបាលម្នាក់ដែលគាត់ស្លាប់បានបន្សល់ទុកនូវកូនប្រុសកំព្រាពីរនាក់ដែលជាកូនភ្លោះចាការទទួលមរណភាពរបស់ស្វាមីចកេនគឺពិតជាធ្វើឲ្យមហាជនក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមពិសេសគឺហ្វេនហ្វេនរបស់ចកេនផ្ទាល់ពិតជាសោកស្ដាយខ្លាំងមែនទែនពិតជាលឿនខ្លាំងណាស់ត្រឹមតែមួយយប់បាត់បង់សមាជិកគ្រួសារជាទីស្រឡាញ់បាត់បង់ស្វាមីបាត់បង់លោកឪពុកអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា